សួស្តីបងប្អូនទាំងគ្នាបាទអញ្ចឹងតកតងការតឡើង tool ទី1គឺបងប្អូនdownload វាមកសិនមកអញ្ចឹងណាបាទនេះបងប្អូន download មកសិនមកបាទហើយបន្តមកទៀតបងប្អូនទាំងគ្នាធ្វើការ extract file បាទអញ្ចឹងមុននឹងធ្វើការ extract file បងប្អូនទាំងគ្នាធ្វើការបិទកម្មវិធី antivirus សិនដើម្បីកុំឲ្យវាចាប់ file ណាបាទអញ្ចឹងដើម្បីបិទវាងាយស្រួលទេបាទគឺបងប្អូនទាំងគ្នាឃើញ folder tool ណាបាទ folder ដែលបងប្អូន download យកមកទុក tool ហ្នឹងបាទឬក៏បងប្អូន download មកអញ្ចឹងហើយនេះបងប្អូនចុចលើហ្នឹងមកហើយយើងយកកន្លែង Windows Security បាទយើងចុចលើហ្នឹងមកហើយយើងចុចលើកន្លែង Virus Threat Protection ហ្នឹងមកបាទយើងចុចលើកន្លែង Manage Setting យើង scroll មកក្រោមឲ្យអស់យើងយកកន្លែង Add or Remove extension បាទចុចលើ add មកបាទចុច yes មកអញ្ចឹងយើងត្រូវដឹងថាតើ tool យើងទុកនៅណាអញ្ចឹង tool របស់ខ្ញុំទុកលើ desktop នេះ folder new folder ហ្នឹងណាហើយបើសិនជាករណីបងប្អូនទុកនៅលើ drive D ឬក៏កន្លែងផ្សេងបងប្អូនចូលទៅadd ចូលមកអញ្ចឹងយើងលើកយកកន្លែង add exclusion ហ្នឹងមកបាទយើងយក folder នេះមកណាបាទហើយអញ្ចឹងខ្ញុំទុកនៅលើ desktop បាទទុកលើ desktop new folder បាទអញ្ចឹងខ្ញុំចុចលើ new folder ខ្ញុំចុចលើកន្លែង select folder មកបាទតែប៉ុណ្្នឹងយើងចុចតែប៉ុណ្្នឹងមកបិទវាវិញមកហើយយើងធ្វើការនេះបើក folder ផងយើងនឹងមកបាទហើយយើងធ្វើការextract វាបាទធ្វើការ extract ចូលមក WinRAR មកយើងយក extract to ណាបាទអញ្ចឹងយើងវាយ password យើងចូលបាទ password អញ្ចឹង password 1ដល់លេខ6បាទចុច OK ទៅបាទអញ្ចឹងយើងចាំបន្តិចសិនណាបាទអូខេអញ្ចឹងពេលដែលយើង extract ពេញហើយយើងចូលមកបើក folder ផងយើងមកនេះអញ្ចឹងយើងបើក folder មកយើងឃើញមាន file 2បាទយើងអញ្ចឹងstep ទី1គឺបងប្អូនធ្វើការតឡើង set up environment នេះសិនណាបាទចុច double click លើវាទៅចុច yes មកបាទហើយយើងធ្វើការចុច download ណាបាទហើយ file ហ្នឹងវាទូចដែរទេយើង download template ពេញហើយបាទយើងរងចាំវាបន្តិចសិនទៅដល់វាពេញហ្នឹងចានេះខ្ញុំ skip កុំឲ្យវីដេអូយើងរៀងវែងខ្ញុំអាចចុច stop បន្តិចសិនបាទអូខេអញ្ចឹងវាចិត្តពេញហើយយើងទុកវាសិនណាបងបន្តវា load ទាំងផ្សេងចេញមកអញ្ចឹងហើយវា unzip file សិនបាទនេះវា load អញ្ចឹងយើងចុច OK មកបាទstep ទី2គឺយើងធ្វើការចុចយក open បាទអញ្ចឹង open បើសិនករណីបងប្អូនចុច open ទៅវា load អានេះចេញមកបងប្អូនចូលមក uninstall node សិនអញ្ចឹងយើងចុចលើកន្លែង search នេះមកនេះបាទចុចលើកន្លែង search ហ្នឹងមកយើងវាយពាក្យថា node បាទវាយពាក្យថា node ហ្នឹងមកយើងឃើញ node.js ហ្នឹងមកយើងចុចយក uninstall វាទៅណាបាទ uninstall វាទៅហើយកន្លែងនេះដល់ពេលដែល load ដល់កន្លែងហ្នឹងយើងវាយ node មួយសារទៀតបាទនេះ node នេះបើសិនជា version 16.15.0 អាហ្នឹងយើងបាច់ uninstall ក៏បានដែរប៉ុន្តែបើថាមិនមែនអាហ្នឹងទេយើង uninstall វាចោលទៅចានេះខ្ញុំធ្វើជាឧទាហរណ៍ឲ្យបងប្អូនមើលទាំងអស់គ្នាគឺខ្ញុំ uninstall វាចោលអញ្ចឹងណាបាទ uninstall វាហើយចាំតឡើងសារថ្មីបាទដើម្បីឲ្យបងប្អូនបានមើលលម្អិតបាទនៅក្នុងវីដេអូមួយហ្នឹងបាទពីរបៀបនៃការតឡើងបាទអានេះខ្ញុំចុចបិទទៅបាទអញ្ចឹងយើងរងចាំវា uninstall ដល់ complete សិនអញ្ចឹងណាបាទពេលដែល uninstall complete ហើយយើងតឡើងសារថ្មីមកបាទយើងចុចយកកន្លែង open ហ្នឹងមកបាទនេះ load ទាំងនេះយើងចុច next ចុច next ទៀតបាទ next រហូតបាទ install វាទៅ
bà dừng chạch finish bà hay tầm tiết dương thôi ca select all dương copy anh ấy máu bà dương copy vía hay dương chạch lơ cái search như thế bà dương vậy bị ta cmd đấy bà cmd dương chạch lơ cái command pro nâng máu hơi dương thôi ca pa với châu màu đấy ok dương chạch enter dương pa với hơi dương chạch enter bà đầm bày việc install Appium nè dương trong pha châu của bạn dương trong tờ xe châu của bạn này đây ta copy pha thứ về lươn chiến hay về trời chiền bà bởi dương dương vay chỗ trên cao đấy dương ai nâng học bà hãy ọt đà làm việc ọt đá dương và bạn thôi trơn sàng thì anh ấy dương trang mình tích sinh đấy rồi vì complete ok tập phân nâng tới complete này bà dương check bật bình máu anh ấy dương check setup bà tập phân nâng máu ok hay bắt đầu một tiết bóng bộ nó thì check rồi lại mặt phần farm pro nâng máu hay bóng bộ cho mà ba version mà pay pram check mình pay vào môi nè bà cho mà bà này nâng máu bà cầm thi nâng tới ok nấy dương check ok máu bà chẳng vì lô trên màu chắc được xa tại nhóm activate hai từ lừa PC và nhóm á bà xin chỉ cả này bóng bộ nó toàn activate hai vì nâng lột trên tàng xe bà nè bóng bộ bà xin chỉ cả này bóng bộ bạc máu ở toàn activate khi thế vì lột vào tàng này trên màu nè chẳng bóng bộ còn là cho copy lại ní máu copy khi nâng nhà mà ao nhóm máu cứ nhóm activate tới cứ bóng bộ bạc xa mấy tới bà cứ bạc pra ba này bạc trên màn chân má cứ ok cứ bông bồn nọ này pra ba này chẳng á bạn chẳng là việc thả láng mình tập vận năng tiền bông bồn bà mà kun